អញ្ញាធិយោធាមីយ៉ាន់ម៉ាដល់លែងក្រុមអ្នកតវ៉ាមួយចំនួនអញ្ញាធិនៃរដ្ឋាភិបាលនៅក្នុងប្រទេសមីយ៉ាន់ម៉ាកាលពីថ្ងៃពុធកន្លងទៅនេះបានដល់លែងក្រុមអ្នកតវ៉ារាប់រយនាក់ដែលបានចាប់ខ្លួននៅក្នុងកំឡុងពេលធ្វើបាតុកម្មប្រឆាំងនឹងរបបដែលបណ្ដេញរដ្ឋាភិបាលកើតចេញពីការបោះឆ្នោតចេញពីអំណាចនៅក្នុងកំឡុងពេលនោះរដ្ឋសកម្មភាពពាណិជ្ជកម្មនិងអាជីវកម្មនៅក្នុងទីក្រុងយ៉ាងគូនដែលជាទីក្រុងធំបំផុតនៅក្នុងប្រទេសនេះត្រូវបានបិទឡើងស្ងាត់ទីក្រុងមិនមានចម្លើយពីអញ្ញាធិនៅក្នុងប្រទេសនេះថាមានបាតុករនិងក្រុមអ្នកតវ៉ាប៉ុន្មានអ្នកត្រូវបានដោះលែងនោះទេប៉ុន្តែកាលពីថ្ងៃពុធក្រុមមេធាវីនិងអ្នកដែលបានឃើញហេតុការណ៍បានអះអាងថាមានរថយន្តក្រុងជាច្រើនគ្រឿងដែលពេញទៅដោយក្រុមអ្នកតវ៉ាត្រូវបានបើកចេញពីពន្ធនាគារអ៊ីនសិនដែលជាពន្ធនាគារនៅទីក្រុងយ៉ាងគូនសរុបរថយន្តក្រុងដែលបានដឹកក្រុមអ្នកតវ៉ាទាំងនោះគឺមានសរុបចំនួន15គ្រឿងហើយពួកគេគឺមានសមាជិកចម្រុះដែលរួមមានក្រុមអ្នកតវ៉ាខ្លះក្រុមដែលត្រូវបានអញ្ញាធិចាប់ខ្លួនដោយសារតែពួកគេល្មើសនឹងបំរាមគោរពច្បាប់ចរាចរណ៍ពេលរាត្រីខ្លះនិងអ្នកដែលបានដើរទិញទំនិញផ្សេងៗនៅក្នុងកំឡុងពេលហាមឃាត់គូអីកត់សម្គាល់ថានៅក្នុងចំណោមក្រុមដែលត្រូវបានដោះលែងនេះក៏មានអ្នកសារព័ត៌មានឲ្យទីភ្នាក់ងារព័ត៌មាន AP ដែលត្រូវបានចាប់ខ្លួនពីខែមុនម្នាក់ផងដែរលោកថេងសួរដែលជាអ្នកសារព័ត៌មានដែលត្រូវបានដោះលែងបានឲ្យដឹងថាចៅក្រុមបានលើកលែងការចោទប្រកាន់មកលើរូបលោកបើតាមរបាយការណ៍ពីក្រុមសកម្មជនដែលកំពុងតែបម្រើការនៅសហគមន៍ជំនួយសម្រាប់អ្នកទោសនយោបាយបានឲ្យដឹងថាអ្នកទោសដែលត្រូវបានរបបយោធាមីយ៉ាន់ម៉ាដោះលែងនេះគឺមានសរុបចំនួនយ៉ាងហោចណាស់ក៏2000អ្នកផងដែរចាប់តាំងពីរដ្ឋប្រហារកាលពីថ្ងៃទី1ខែកុម្ភៈមកមានក្រុមអ្នកតវ៉ាជាច្រើនអ្នកត្រូវបានចាប់ខ្លួនហើយគេជឿថាមានមនុស្សប្រមាណជា275អ្នកត្រូវបានគេបាញ់សម្លាប់ដោយកងកម្លាំងសន្តិសុខខ្ញុំកក់ស្រីនេះ OVA ខ្មែរសំឡេងនៃសេចក្តីពិត